សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីផ្ដើមចាញ់ពីតារាចម្រៀងនិងស្ថាបត្យករខ្លះជាសិទ្ធិបង្កើតភេសជ្ជៈខារបាវដ៏ល្បីល្បាញខារបាវគឺជាភេសជ្ជៈពើកម្លាំងដ៏ពេញនិយមមួយនៅក្នុងប្រទេសថៃនិងបានចែកចាយលក់ទៅតាមបណ្ដាប្រទេសជាច្រើននៅក្នុងតំបន់អាស៊ាននិងបណ្ដាប្រទេសផ្សេងទៀតដូចជាប្រទេសអូស្ត្រាលីនិងអង់គ្លេសជាដើមភេសជ្ជៈខារបាវចាប់ផ្ដើមបង្កើតឡើងដំបូងនៅឆ្នាំ2001ដោយលោកយឿងយ៉ងឧបកុលឬហៅថាអែតខារបាវដែលជាស្ថាបត្យករនិងជាអ្នកចម្រៀងគឺជាម្ចាស់បទ Song of Life ដ៏ល្បីមួយរូបនៅក្នុងប្រទេសថៃសហការជាមួយនឹងលោកស៊ីធានស៊ីថាស៊ីតម្ចាស់ភោជនីយដ្ឋានតាវ៉ាន់ដេងជឺម៉ែនប្រូវរីដែលជាភោជនីយដ្ឋានដ៏ល្បីប្រចាំប្រទេសថៃលោកអែតខារបាវបានចាប់ដៃគ្នាជាមួយលោកសាធានស៊ីថាស៊ីតនិងដៃគូម្នាក់ទៀតគឺលោកស្រីណុតចាម៉ៃថានុនប៊ុនឆារឿនរួមគ្នាបង្កើតក្រុមហ៊ុនផលិតភេសជ្ជៈពើកម្លាំងខារបាវតាវ៉ាន់ដេងខំផានីដោយផ្ដើមចេញពីទុនវិនិយោគប្រាក់ប្រមាណ1លានបាតនៅឆ្នាំ2001ហើយបានចុះបញ្ជីម៉ាកសញ្ញានៅឆ្នាំ2002ដោយបានដាក់ឈ្មោះថាខារបាវដេងក្នុងដំណាក់កាលដំណើរការដំបូងរោងចក្រផលិតភេសជ្ជៈនេះបានប្រមាណតែ275លានដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំរហូតដល់ឆ្នាំ2003ការផលិតភេសជ្ជៈនេះបានរហូតទៅដល់548លានដុល្លារនៅក្នុងមួយឆ្នាំនិងចាប់ផ្ដើមវិវត្តទៅរកការផលិតដោយដាក់នៅក្នុងកំប៉ុងបន្ថែមទៀតដោយក្រុមហ៊ុនមានយុទ្ធសាស្ត្រទីផ្សារប្លែកៗដែលអាចទាក់ទាញការចាប់អារម្មណ៍ពីសាធារណជនទូទៅនិងដោយសារការគាំទ្រច្រើនពីអតិថិជនចេះតែកើនឡើងបន្តបន្ទាប់ធ្វើឲ្យក្រុមហ៊ុននេះវិវត្តទៅមុនជាប្រចាំរហូតដល់ឆ្នាំ2014ចំនួននៃការផលិតបានកើនឡើងរហូតដល់1200លានដុល្លារនៅក្នុងមួយឆ្នាំគូជំរាបផងដែរថាកាលពីឆ្នាំ2016ក្រុមហ៊ុននេះបានផលិតភេសជ្ជៈខារបាវបានចំនួន1500លានដុល្លារសូមបញ្ជាក់ផងដែរថាលោកយឿងយ៉ងឧបកុលត្រូវបានទស្សនាវដ្តី Forbes ចុះផ្សាយដោយដាក់ចំណងជើងថាកំពូលអ្នកមានដែលមានការងារជាតន្ត្រីករផងដែរចា៎នេះគឺជារូបភាពរបស់តារាចម្រៀងដែលគាត់វិវត្តខ្លួនខ្លាយទៅជាស្ថាបនិកភេសជ្ជៈខារបាវដែលជារៀងរាល់ថ្ងៃមានបងប្អូនយើងជាច្រើនចូលចិត្តពិសានៅភេសជ្ជៈពើកម្លាំងខារបាវប៉ុន្តែពួកគាត់ភាគតិចណាស់ដែលបានស្គាល់លោកហើយភាគច្រើនគឺមិនទាន់ដែលស្គាល់រូបលោកនោះទេដែលជាអ្នកបង្កើតក៏ដូចជាសហការដើម្បីផលិតនៅភេសជ្ជៈខារបាវនេះចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា